mà chụp nghiệp su xa thì tham ai sầmรับbong pôn tầng ngọc khni bà này mà chả chụp cả đầm cái su tầng ngọc khni ngày ní nhom lượcประเทศนบnày giờ bà ca chạy rồi lại kêu chong hay nâng mũi tiết nhom nâng giờ vì thà hạt ấy bàn dương kêu chong lươn mấy nơi đại đời và xã này bà chẳng muốn cho đo ประเทศนบต่างปีนั้นคือขยมโซมายบองปอนช่วย subscribe channel YouTube บ่ยังขยมมวยพ้องให้มวยติดบองปอนได้มาจากจำกากระสู้ดำใบสดับยลขยมอ่ะคือบองปอนถือสดับจอบบ่าอุทอขนมมวยยมตะเซปีกุลสมบัติในการคริวจ้องบองปอนถือสดับจอบมีนมาจำนวนปีจำนวนเปคลาสยมปัดแถมจังบองปอนถือสดับจอบบองปอนหนึ่งยลบ่าหนึ่งยลเอาไว้ได้บองปอนจองสู่เปคลาบองปอนสดับตื้อจมงอได้บองปอนจองซัววิตอนดอลเราไปเราบงสดับบงปอนสดับจอบจมงอได้บองปอนซัวเวียนึงคือขยมนึงใหญ่ได้มาบองจองซัวคือเวียนยมเราไปได้บองจองมีนจำลอยซัวใจดอนไอ้ได้ขังมุกนั้นคือขยมมันใหญ่จังบองปอนนึงดังบองปอนแรงซัวจังá bà hay chụp bong pôn này miền sông ngó ai nông comment tới bà hay mua tiết chụp bong pôn này quạt trong bà bàn chi tham cả sự cam tầng chi thọ ba đầm pệกับพวกนำกับสู้chi thọ baหรือโกนกับสู้bàคือยืนขยมเมียนลุ้bà hay สำหรับสิบเพย์กูยืนขยมเมียนลุ้ให้ติดtớiคือเมียนหนึ่งกรุ๊ป channel telegram สำหรับช่วยจูนบองปอนออกนี่ให้จะปูมวยเป็นเจ็ดคือบองปอนในตระกาบ่ากาบันเปิลบองปอนให้บองปอนจำบัตรฮาบองปอนเตอบ่มพลิกเจ้าบองปอนจองอ้อยกับสู้บองปอนเนี่ยบ่าดอลมาชนะไม่ดามแบบปันนั่งให้กระปูแบบปันนั่งบองปอนเถอะบ่มพลิกเจ้าท่าเดตานบ่าเมนฮามบองปอนมันอ้อยบันนี่เปน่าเลยบองปอนบันคือจับปะดาบันติ๊กตุ้ยบ้านให้บ่าจังคือบองปอนเถอะบ่มพลิกแบบปุเดตานนั่งเจ้าเมนขยมฮามมันอ้อยบันนี่บองปอนจองบันเจ้าปันใต้เวียมันมีคุณสมบัติไอสำหรับใจชูนเนาะบองปอนเต้ใต้เนี่ยคุณสมบัติไอยืงจองบันเดตานหรือแบบปุทำจึงไอคือจับปีอายุปีชนามหรือกระปีกับบองปอนกับปุงขิวจองด้วยยืงขยมแย่บ่ากระปุใบไม้บ่ามีนใบไม้มีนะคลาปีแมนใบมีนบองปอนบ่าคือจักจะกาได้ขยมตัวนี้คือขยมโยบ่าดาวนาได้เถอะโยปีแมนใบยมโยปีแมนใบดาวนาเถอะโยใบไม้คือขยมโยใบไม้บ่าปีผู้ไอกระสูนี้ขยมดำในเครื่องจันตีนี้โยบดปีสาวได้บองปอนตามนั้นนั่นคือวีขิวจองบานโจโดยเก้าสิบแผงพี่ร้อยสังหาเก้าใบพี่ร้อยvìสังหารมีดาวนาในตู้ประมาณนี่บ่าพิเชิญบ่ามอมยังมาชัดทิศคือมอมโจดอดัดไข่แผมนี่โจดอไข่ผมมุ้ยคือยังอาจนึงคิวจองบานปนายกระสูนี่คือบองปอนบ่ากระปูวีสมานี่ต่างออกยังอาจคิวจองบานบ่ายังอาจยอใบไม้บ่ากำยอใบเลือใบไม้บองปอนบ่าสมัยปีเกขนาดติงกระสูก็ยอทำใบไม้ได้บ่าหรือก็ปีแมนใบไอ้นั่งบานนี่สำคัญพอดตีมุ้ยยืงบ่าได้วิลวงเลยเว้ยทางนี้บ่าวิลเลยกาปีชอขยมโยใบไม้ปีแมนใบบองปอนใบบ่ากาปีนั่งจะไหลสมัยปักขยมได้บองปอนในจังบานบ่าจังบองปอนโดยได้ขยมได้นั่งบ่าจังบองปอนเมื่อได้วิลบองปอนบ่าโยปีแมนใบไอ้เต้บ่าหรือกรองปีแมนใบปีแมนก็ไหลก็บานnàyบ่าใจจะปลูกขยมเมียนปีแมนใบเมียนใบไม้นั่งยมใหญ่จะบ่าให้มูเทียนสำหรับบองปอนได้คริวจังบองปอนเขาเนี้ยกระสูนี่คือขยมดำชนำปีปอนมาเพย์แผมคายปมเปิลทั้งไงตีดอกบุญบ่าบองปอนสำหรับปีมุนม้ากอดดังไงบ่าให้เพชรคือขยมดำคายปมเปิลทั้งไงเปิลดอทั้งไงดอกบุญดอกแผมไม่หนึ่งนั่งขยมดำไงบ่าดำชนะดำใดดำไม่ใช่ขยมดำเองมูลหายวิมินกตาบ่าจังจะปูบองปอนคลาได้กอดช่องดำมุนหรือกระปุกดำนี่บ่าบองปอนเถิดท่าได้ยืงเพลียงมาเมปีเมม้าวเวียมันตอนเสริมหล่อเตะบ่าเวียนเนมินจมพูกับได้ท้ายเนเปได้บองปอนดำหมดหล่อเทียดเธอบองปอนชั่วบ่ากระสู้ขยมบองปอนตามน้ำจะเนี่ยขยมบองปอนดังไงเมนเอาทากระสู้ขยมดำคือมันกับมัวเมียนชั่วฮะบองปอนบ่ากับมัวเมียนชั่วนะบ่าคือขยมดำกับมัวชั่วนะให้บ่ากระสู้เนี่ยบองปอนมือดำเนี่ยดำนี่ได้ขยมบองปอนไหนขยมบันขนำสมัยเอ่ยปะมีนวิดีโอได้ขยมบันนำสมัยเอ่ยปะบ่าดำหนึ่งเนี่ยบองปอนเมื่อบ่านำสมัยเลยปะให้เนื้อซอกะสมอลเลยบองปอนเคยเนี้ยบ่าเนี่ยบองฮะลักหุ่นแวนจังบองปอนเคยเนี้ยด่าบ่าให้เก๋แบบปันมีเชื้อบ่าแม
ចិត្តមួយឆ្នាំប៉ុន្មានជើងគាត់នេះបាទប៉ុន្មានមេដៃហ្នឹងបាទនេះមានស្នាមខ្ញុំបាញ់ឲ្យត្រូវបាទមានស្នាមហើយស្លឹកវានេះបងប្អូនបាទនេះបាទហើយតែបងប្អូនកុំឆ្ងល់ថាអត់លូតលាស់ងាប់អត់ទេឆ្នាំហ្នឹងបាទគ្រាន់តែវារងសម្ពាធទូចជាងគេទូចមែនប៉ុន្តែវាមានកម្ពស់បាទកម្ពស់វាគឺខ្ញុំដាក់ដៃអត់ដល់ទេបងប្អូនឃើញទេបាទអត់ដល់ទេអញ្ចឹងវាមិនទុងខ្ញុំហើយអញ្ចឹងអាចមកឆាត់ទៀតគឺខ្ញុំអាចគ្រាវបានអញ្ចឹងគ្រាន់តែថានៅពេលដែលយើងដាក់ជីទៅដល់អានេះសុខភាពវាល្អមកវិញហើយអញ្ចឹងគឺអាចនឹងបាទដូចគេដូចឯងចង់បាទហើយបងប្អូនតាមណានវីដេអូខ្ញុំគឺខ្ញុំនឹងឲ្យបងប្អូនយល់ហើយមួយទៀតនេះបាទគឺធំស្មើគ្នាអញ្ចឹងហ្មងបាទនេះគឺធំស្មើអញ្ចឹងកស៊ូអត់ដល់មួយឆ្នាំប៉ុណ្ណនេះបងប្អូនជឿអត់បងប្អូនបាទអត់ដល់មួយឆ្នាំទេប៉ុណ្ណឹងហ្នឹងបងប្អូនគូជឿអត់បាទនេះហើយគឺខ្ញុំតែងបញ្យល់បងប្អូនថាទី1បាទការបាញ់ថ្នាំបាទទី2គឺយើងសំខាន់បំផុតបាញ់ថ្នាំស្មៅកុំឲ្យប៉ះពាល់ដល់ដំណាំបាទកុំឲ្យប៉ះពាល់គឺមានថ្នាំបាញ់ឲ្យប៉ះពុកមិនឲ្យប៉ះពាល់បាទតែបើយើងបាញ់ស្អាតល្អគឺវានឹងបានធំអញ្ចឹងបាទហ្នឹងខ្ញុំបានបង្រៀនឲ្យនៅក្នុង channel បងប្អូនអាចមើលចោះហើយមួយទៀតបងប្អូនចង់បានអញ្ចឹងធំអញ្ចឹងឲ្យមកងាប់បាទព្យាយាមបាញ់ថ្នាំបើបងប្អូនខ្លាំងបងអើយខ្ញុំទិញថ្នាំបើកន្លែងគេដែរបាញ់ដែរតែអត់ដូចបងឃើញទេបងជួសបាទមួយឆ្នាំជួស100ដើម200ដើមបងប្អូនបាទម្ចាស់ចការធំដើមមួយខ្ញុំបាទខាងបៃលុង50ហត្តាបាទបងគាត់ខាងអ្នកនៅខាងបៃលុងគេខាងនៅខាងសំរោងបាទខាងនៅសំរោងបាទខ្ញុំផ្ញើវ៉ាន់ទៅគាត់ហើយខាងភិកច្រើនបានទៅតែម្ដងគាត់ចការគាត់ដាក់ដំបងបាទគឺពូជថៃកំពុងតែពូជ251បាទកំពុងតែក្រៅ50ហត្តាពូជ251ទាំងអស់បាទគាត់ឆ្លាញ់251ព្រោះអីខ្ញុំដឹកគាត់ទៅមើល251ដែលកំពុងប្រមូលផលបាទអញ្ចឹងគឺគាត់បានសួរនាំម្ចាស់ចការគេខ្លួនឯងព្រោះអីខ្ញុំភាគច្រើនខ្ញុំយកការពិតជាក់ស្ដែងឲ្យគាត់ឃើញបាទហើយក៏សួរគាត់មួយឆ្នាំដូចខ្ញុំអញ្ចឹងបាទប៉ុណ្ណឹងហើយគាត់ឃ្រីវចង់បាទគាត់អ្នកមានដែរក៏អរគុណណាគាត់អរគុណណាស់ដែរក៏សួរបើគាត់ដាំចំនួន50ហត្តាក្នុងឆ្នាំហ្នឹងបាទឆ្នាំ2024ភាពរាំងស្ងួតណាបងប្អូនដែលដាំក្នុងឆ្នាំ2024ដឹងហើយភាពរាំងស្ងួតបាទគឺសឹងថា10នាក់9នាក់ហើយបាទងាប់ប៉ុន្តែចំពោះគាត់បាទ50ហត្តាបាទបច្ចេកទេសខ្ញុំមិនមែនដឹងថាអាកាសធាតុនឹងវារាំងស្ងួតទេគឺដឹងទេដោយសារអីដោយសារខ្ញុំមានបច្ចេកទេសឲ្យគាត់បាញ់បំពៅបំពន់បាទហើយមិនមែនខ្ញុំអួតថ្នាំរបស់ខ្ញុំបាញ់ទៅពៅបំពន់ធំល្អទេបាទអត់ទេបាទហើយតម្លៃវាសមរម្យទេបងប្អូនបាទដូចបងប្រុសផ្ញើថ្នាំទៅអស់ប៉ុន្មានគាត់យកសុំយកឈុត2 100000បាញ់បានប៉ុន្មានហត្តាបាទទៅដល់ថ្នាំបាញ់គាត់ហៅថ្លៃ2 100000បាទប៉ុន្តែគាត់ចង់លាយ stand មួយ stand 1000លីត្របានបាញ់អស់ខ្ញុំថាថ្នាំខ្ញុំ2 100000ហ្នឹងលាយបាន2000លីត្រទឹកបាទគាត់បានច្រើនផងអញ្ចឹងចំណេញបាទពីមុនគាត់ថាថ្លៃដល់ពេលលឺថា2000លីត្រទឹកគាត់តែចំណេញបាទហើយគាត់ថែមទៀតបាទគាត់ទិញថែមគាត់ឃើញល្អបងប្អូនតាល្អទិញថែមទាំងគេទាំងខ្ញុំបាទហើយមួយទៀតដែលខ្ញុំនិយាយបញ្យល់បងប្អូនច្បាស់ជាក់លាក់អញ្ចឹងទៀតគឺបងប្អូននឹងយល់ហើយចូលដល់ប្រធានបទយើងវិញគឺបងប្អូនកាត់ហើយបាទសំខាន់ផុតបាញ់ដេតានបាទលាថ្នាំសត្វល្អិតនៅលើនេះយើងកាត់ហៀជ័រហ្នឹងបាទយើងកាត់ហៀជ័រហ្នឹងបាទបងប្អូនបាទគឺបងប្អូនបាញ់ចុះបងប្អូនកាត់ពេលផឹកបាញ់ពេលថ្ងៃឬបងប្អូនកាត់ពេលផឹកច្រើនគឺបងប្អូនបាញ់ពេលផឹកនឹងដរិចទាំងអស់នេះគឺខ្ញុំមកធ្វើវីដេអូនេះកាត់ចែកជូនបងប្អូនមើលបាទថ្ងៃស្អែកបាទខ្ញុំកាត់ដរិចបាញ់ថ្នាំយកតែម្ដងបាទនេះគឺខ្ញុំធ្វើវីដេអូមើលហើយខ្ញុំមកប្រាប់អ្នកធ្វើការនៅជាមួយខ្ញុំបាទនិយាយសួរស្អាប់គឺគាត់អ្នកបាទមើលការខុសត្រូវនៅនឹងហើយគាត់កាត់អញ្ចឹងហើយគាត់បាញ់ថ្នាំបាទហើយនេះគឺជាបច្ចេកទេសដែលខ្ញុំបង្រៀនគាត់ហើយអញ្ចឹងបងប្អូនជឿអត់នឹងប៉ុណ្ណឹងបាទកស៊ូដាំឆ្នាំ2025បាទអត់ទាន់បានមួយឆ្នាំហើយគ្រូចង់បាទអញ្ចឹងសង្ឃឹមថាបងប្អូនណែគាត់បានដែរស្រឡាញ់កស៊ូថែដូចខ្ញុំសង្ឃឹមថាគាត់បានអញ្ចឹងដូចគ្នាបាទប៉ុន្តែភាគច្រើនបងប្អូននៅតែជួសខ្ញុំមានសំណួរមួយថាហេតុអីជួសបងប្អូនបាទកស៊ូបើយើងអត់ថែនៅឆ្នាំទី1ឬយ៉ាងជ្រៅបំផុតឆ្នាំទី2ទេ
cứ bong bồn thời chạm tha cái su chua bà bà ở toàn khi ở thôm thế bong bồn thời cái lệ tha sắm khăn phát bật chạy cái tê bà miền bong giấy nó bắt đập bóng hàng bắt đập bóng đâm cái su bà đây có đâm mà đong đập pram hạt ta bà đập pram hạt ta có đâm mũi nhom bay cho nam ơi vì cho trong ha sập hạt ta bà có tinh côn pi nhom khla bà cho mắn pi mơn đào pi mơn côn bà có tinh côn mũi nhom khla hay cái tinh cái lạnh cái khla bà hay nam quạt bánh lò nơi mũi nhom là hốt quạt đo thằng nào quạt bánh thằng nam nhom mà chỉ hiên thằng nam kia mà chỉ hiên cô miên cà chọi tọp khó như đài bàสำคัญเพราะคือយើងមិនឧដខ្លួនឯងទេប៉ុន្តែសំខាន់គឺចង់ឲ្យបងប្អូនបានល្អហើយគឺចង់ឲ្យបងប្អូនត្រូវយកចិត្តដាក់ថែឆ្នាំទី1ហើយគឺចង់ឲ្យបងប្អូននឹងកុំឲ្យងាប់បាទកុំឲ្យងាប់ពីបាក់ណាបងប្អូនការងាប់បាទហើយខ្ញុំដាំកស៊ូបងប្អូនតាមដាន channel YouTube របស់ខ្ញុំគឺខ្ញុំដាំឆ្នាំតាំង2022 23 24 25បាទគឺខ្ញុំដាំ4ឆ្នាំបាទ2026នេះគឺខ្ញុំមកមានដីដាំទេបាទគឺខ្ញុំដាំ2022ខ្ញុំថាំងដាំតាមប៉ុណ្្នឹងឯងឈប់ដាំហើយដោយសារឮបងប្អូនថាអូងាប់អញ្ចឹងខ្ញុំចង់ដឹងខ្ញុំដាំ2023ទៀតបាទ23នោះបងប្អូនអត់សូវលូងាប់ទេបើ2024ខ្ញុំថាំងសល់ដីអញ្ចឹងដាំ2024ដាំ2024នោះគេថាងាប់គ្រប់គ្នាខ្ញុំដាំចំនួន1300ហើយដើមខ្ញុំងាប់ទៅលើដីដំបូកឯងបងប្អូនបាទផែ4-5ដើមដែរបាទខុសពីដីដំបូកខ្ញុំសឹងថាអត់អីទេបងប្អូនបាទគ្មានងាប់ទេហើយបងប្អូនដែលតាមដានតិចខ្ញុំនាំបងប្អូនមិនយូរទេវីដេអូទៀតខ្ញុំនាំបងប្អូននិយាយអំពីថាយើងគួរដល់ពេលបាញ់ថ្នាំផ្ទុះសបកហេជ័រនិងផ្សិតកាឡាហើយទៅបងប្អូនទៅមើលកស៊ូអាខ្ញុំឆ្នាំដាំឆ្នាំ2023 22បាល់រមិញស្មើជើងគ្នាបាទហ្នឹងហើយថ្ងៃណាមួយខ្ញុំនឹងធ្វើវីដេអូតាំង2022 23 24 25ចែកជូនបងប្អូនមើលថាតើវារត់ជួររមិញស្មើដៃគ្នាដោយដែលខ្ញុំនិយាយឬយ៉ាងម៉េចបាទគឺខ្ញុំនឹងប្រាប់ធ្វើវីដេអូល្អមួយឲ្យបងប្អូនមើលទស្សនាអញ្ចឹងកន្លែងមកវិញគឺខ្ញុំបានចែករំលែកប៉ុណ្នេះសូមអរគុណកុំភ្លេចជួយទិញជីថ្នាំកសិកម្មរបស់យើងខ្ញុំផង